អូខេតោះជំរាបសួរពុកម៉ែបងប្អូនទៅមើលបកកងដាក់អុកស៊ីសែនវាយទឹកឲ្យពពុះអុកស៊ីសែនក្តៅពេកហើយពេលតចាប់អុកស៊ីសែនវាយទឹកមានសាក់ទំសាក់មិញហ្នឹងមានម៉ូតូវាយទឹកមានដាក់ម៉ូតូខ្យល់ខាងនេះនៅជ្រៅនៅជ្រៅ1ម៉ែត្រ2ទឹក1ម៉ែត្រ3ក្លឹបហ្នឹងតែឡើងទៅខាងលើនោះនៅរាក់រាក់រាក់ហ្នឹងពេលយកបានវាឡើងទៅស៊ីចំណីតែពេលថ្ងៃក្តៅវាចុះមកដៅជ្រៅហ្នឹងហើយតែដៅជ្រៅហ្នឹងក៏នៅទឹកខាងលើក៏ក្តៅដែរនេះក្បាលខ្យល់ស្អាតខ្យល់បុកខ្លាំងណាស5ខែ5គឺគោកហើយខែវស្សាលិចដាក់ទឹកលិចលើទូនេះបានស្រះនេះដាក់បាន 5-6,000 កូនស្រះនេះអូខេ
នឹងហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ